បងបងទាំងអស់គ្នាសម្រាប់ទូដៃសុវត្ថិភាពម៉ាកកូដវាលរបស់ខាងយើងណាគឺយើងមានរហូតទៅដល់2ប្រព័ន្ធសោដើម្បីឲ្យភ្ញៀវធ្វើការជ្រើសរើសគឺមានជាមួយនឹងប្រព័ន្ធសោបង្វិលហើយក៏មានជាមួយនឹងប្រព័ន្ធសោចុចលេខកូដផងដែរសម្រាប់ទូដៃកូដវាលដែលបងបងតែងតែសួរថាពីរប្រព័ន្ធសោហ្នឹងវាមានអីខុសគ្នាហើយមានលក្ខណៈពិសេសអីខ្លះអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញជូនថាពីរប្រព័ន្ធសោហ្នឹងវាមានគុណសម្បត្តិនិងលក្ខណៈពិសេសអីខ្លះហើយសម្រាប់ទូដៃកូដវាលរបស់ខាងយើងទាំងពីរប្រព័ន្ធសោនេះដែរគឺជាប្រភេទទូដៃសុវត្ថិភាពដែលអាចការពារជាមួយនឹងកម្ដៅភ្លើងបានរហូតដល់2ម៉ោងនៅក្នុងសីតុណ្ហភាព1037អង្សាសេផងដែរជាផលិតផលស្តង់ដារពីប្រទេសកូរ៉េសុទ្ធ100%ជាពិសេសសម្រាប់ទូនេះដែរគឺយើងប្រើទៅដោយប្រភេទទឹកថ្នាំ powder coating ដែលវាអាចការពារជាមួយនឹងស្នាមស្កូតនិងស្នាមប្រឡាក់បានយ៉ាងល្អជាពិសេសធ្វើឲ្យទូរបស់យើងមើលមកឃើញសភាពភ្លឺរលោងស្អាតតែម្ដងហើយសម្រាប់ទូដៃសុវត្ថិភាពកូដវាលរបស់ខាងយើងគឺយើងមានខ្នាតចាប់ពី45គីឡូរហូតដល់600គីឡូផងដែរក្នុងវីដេអូនេះខ្ញុំមានជាមួយនឹងទូដៃទម្ងន់45គីឡូនិង100គីឡូមកបង្ហាញជូនដែលមានពីរប្រព័ន្ធសោអញ្ចឹងសម្រាប់ទូដែកនៅខាងលើគឺទម្ងន់របស់វា45គីឡូចំពោះ45គីឡូនេះដែរប្រព័ន្ធសោពវលយើងមានការធានាគុណភាពជូនបងរយៈពេល5ឆ្នាំបើចុចលេខយើងធានាតែ2ឆ្នាំទេមូលហេតុដែលយើងធ្វើការធានាខុសគ្នានឹងដោយសារតែប្រព័ន្ធសោពវលនេះការបើកទ្វារទូអត់មានពាក់ព័ន្ធជាមួយនឹងថ្មទេបងគាត់តែធ្វើការពវល់លេខកូដមកគឺអាចបើកទ្វារទូបានហើយចំពោះប្រព័ន្ធសោចុចលេខកូដយើងធានាគុណភាព2ឆ្នាំហ្នឹងដោយសារតែវាប្រើជាមួយនឹងថ្មអញ្ចឹងធម្មតាតែប្រើជាមួយថ្មតើតើបងអត់សាឆែកមើលថ្មពេលដែលបងបដូរថ្មហើយគឺវាដំណើរការធម្មតាវិញបងអាចប្រើរាប់ឆ្នាំអត់ទៅណាទេចំពោះប្រព័ន្ធសោប្រព័ន្ធនេះដែរគឺបងអាចធ្វើការផ្លាស់ប្ដូរលេខកូដទៅតាមការឆ្លាញ់និងការចង់បានរបស់បងបានអត់មានដែនកំណត់ទេបងចង់ពវល់ទៅឆ្វេងប៉ុន្មានជុំទៅស្ដាំប៉ុន្មានជុំដាក់លេខប៉ុន្មានអីក៏បានដែរឥឡូវយើងមកមើលនៅខាងក្នុង45វិញដោយសារខ្ញុំធ្វើការពវល់លេខកូដត្រូវហើយគ្រាន់តែខ្ញុំធ្វើការកាច់សោនេះឡើងលើគឺអាចបើកទ្វារទូបានតែម្ដងនៅខាងក្នុង45គីឡូគឺមានជាមួយនឹងធ្នើនេះមួយសម្រាប់ធ្នើហ្នឹងបងអត់អាចសេរីតម្លាក់តម្លើងបានទេដោយសារតែស្តង់ដារពីរោងចក្រមកបែបហ្នឹងតែបងអាចដកធ្នើនឹងចេញបានចំពោះពីខាងវាគឺមានជាមួយនឹងកលឹះក្លងជុំវិញតែម្ដងមានកលឹះពីខាងនេះចំនួន2ហើយមានជាមួយនឹងកលឹះខាងក្នុងនេះរហូតទៅដល់2ដូចគ្នាអញ្ចឹងគឺវាសុវត្ថិភាពខ្ពស់ជាមួយនឹងប្រព័ន្ធសោធនមាំនៅក្នុងការប្រើប្រាស់ផងដែរអញ្ចឹងយើងមកមើលនៅខាងក្រៅវិញម្ដងគឺទូដែកទម្ងន់100គីឡូសម្រាប់100គីឡូនេះគឺបងអូនធ្វើការប្រើប្រាស់ជាមួយនឹងប្រព័ន្ធសោចុចលេខកូដដើម្បីធ្វើការបើកទ្វារទូនេះបានគ្រាន់តែយើងធ្វើការចុចលេខកូដដែលយើងបានដាក់មក លោត open បែបនេះបងធ្វើការកាច់ដៃនេះឡើងលើគឺបងអាចធ្វើការបើកទ្វារទូបានហើយហើយមួយទៀតសម្រាប់ប្រព័ន្ធសោជាលេខកូដយើងនេះដែរលេខកូដរបស់វាគឺបងអាចធ្វើការផ្លាស់ប្ដូរទៅតាមការឆ្លាញ់និងការចង់បានរបស់បងបានដូចគ្នានៅខាងក្នុងទូគឺមានជាមួយនឹងធ្នើរបស់វាមួយសម្រាប់ធ្នើនេះបងអាចសេរីតម្លាក់តម្លើងតាមតម្រូវការបងបានក៏មានជាមួយនឹងកែកខាងក្រៅមួយទៀតផងដែរហើយចំពោះទ្វាររបស់យើងវិញណាគឺមានជាមួយនឹងកលឹះទ្វារកន្លងជុំវិញហ្មងបងបងមានជាមួយនឹងកលឹះទ្វារពីខាងលើនេះមួយកលឹះទ្វារពីខាងនេះចំនួន2ហើយក៏មានជាមួយនឹងកលឹះទ្វារខាងក្នុងបន្ថែមទៀតផងដែរដែលកលឹះទ្វាររបស់វាគឺមាំតានធន់ជាមួយនឹងការកាត់ដាច់និងការគាស់បានយ៉ាងល្អផងដែរអញ្ចឹងសម្រាប់បងបងដែលគាត់ស្រឡាញ់ជាមួយនឹងទូដៃសុវត្ថិភាពម៉ាកកូដវាលមានច្រើនខ្នាតច្រើនជម្រើសឲ្យបងធ្វើការជ្រើសរើសគឺបងអាចធ្វើការទំនាក់ទំនងមកពួកយើងបានតាមរយៈលេខទូរស័ព្ទ chat ចូល page ឬមួយក៏តាម Telegram ក៏បានដែរយើងមានជាមួយនឹងតម្លៃពិសេសជូនបងបងទាំងអស់គ្នាបងធ្វើការបញ្ជាទិញគឺ free សេវាកម្មដឹកជូនបងនៅក្នុងក្រុងភ្នំពេញតែម្ដងក៏មានជាមួយនឹងសេវាកម្មផ្ញើជូនបង25ខេត្តក្រុងដូចគ្នាក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណ bye bye.